ញៀវទេសចរជាង 200,000 នាក់មកលេងកំសាន្តនៅខេត្តកំពង់ឆ្នាំងក្នុងឱកាសបុណ្យភ្ជុំបិណ្ឌឆ្នាំនេះតាមទីអារាមនិងគោលដៅទេសចរក្នុងខេត្តភ្ញៀវទេសចរប្រមាណជាង 200,000 នាក់បានមកលេងកំសាន្តតាមរមណីយដ្ឋានតំបន់ទេសចរនិងទីអារាមដែលមានលក្ខណៈជាទេសចរនិងរមណីយដ្ឋានទេសចរនានាក្នុងខេត្តកំពង់ឆ្នាំងក្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យភ្ជុំបិណ្ឌនេះបើតាមការបញ្ជាក់ពីប្រធានមន្ទីរទេសចរខេត្តកំពង់ឆ្នាំងលោកសេងសាលីនាព្រឹកថ្ងៃទី4ខែតុលាឆ្នាំ2024នេះលោកសេងសាលីបានឲ្យដឹងទីថារយៈពេល3ថ្ងៃនៃពិធីបុណ្យភ្ជុំបិណ្ឌពលគឺថ្ងៃទី1ទី2និងទី3ខែតុលាគឺមានភ្ញៀវទេសចរមកលេងកំសាន្តនៅក្នុងខេត្តកំពង់ឆ្នាំងមានចំនួន 205,151 នាក់ក្នុងនោះភ្ញៀវទេសចរបរទេសចំនួន119នាក់ផងដែរដែលចំនួននេះមានការកើនឡើងចំពោះគោលដៅទេសចរដែលភ្ញៀវបានមកលេងកំសាន្តមានប្រមាណ21កន្លែងក្នុងខេត្តកំពង់ឆ្នាំងក្នុងនោះរមណីយដ្ឋានទេសចរធម្មជាតិចំនួន17ទីតាំងនិងទីអារាមដែលមានជាលក្ខណៈរមណីយដ្ឋានទេសចរចំនួន4ទីតាំងចំពោះតាមមូលដ្ឋានសហគមន៍និងនៅតាមបណ្ដាវត្តអារាមនានាក៏មានការរៀបចំលេងកំសាន្តផ្សេងៗជាច្រើនផងដែរដើម្បីទាក់ទាញឲ្យពលរដ្ឋចូលរួមលេងកំសាន្តសប្បាយរីករាយកត្តាដែលធ្វើឲ្យខេត្តកំពង់ឆ្នាំងក្លាយជាខេត្តគោលដៅដែលសក្តានុពលទេសចរនារដូវបុណ្យភ្ជុំនេះត្រូវបានមន្ត្រីជំនាញអះអាងថាដោយសារខេត្តមួយនេះមានការអភិវឌ្ឍប្រែក្លាយមុខមាត់ថ្មីរីកចម្រើនយ៉ាងឆាប់រហ័សជាពិសេសផ្លូវធ្វើដំណើរដែលបានតភ្ជាប់ពីទីរួមខេត្តទៅកាន់តំបន់ដាច់ស្រយាលនិងរមណីយដ្ឋានទេសចរនៅក្នុងខេត្តក្រៅពីនេះក៏មានការរួមចំណែកពីភាពល្អប្រសើរនៃសន្តិសុខសវត្ថិភាពនិងសន្តិភាពជាកត្តាចម្បងផងដែរការស្ថាបនាផ្លូវខ្វាត់ខ្វែងជាបន្តបន្ទាប់នេះហើយបានធ្វើឲ្យអ្នកទេសចរអាចមានឱកាសធ្វើដំណើរកាន់តែមានភាពងាយស្រួលប្រើប្រាស់ពេលវេលាឆាប់រហ័សអាចទៅដល់ទីតាំងគោលដៅទេសចរចំពោះតំបន់ទេសចរនៅក្នុងខេត្តកំពង់ឆ្នាំងដែលមានភ្ញៀវទេសចរទៅលេងច្រើនជាងគេរួមមានច្រកបាក់ដាវទឹកជ្រោះអូដាមាត់ទន្លេផ្សាក្រំស្ថិតក្នុងក្រុងកំពង់ឆ្នាំងនិងរមណីយដ្ឋានទេសចរធម្មជាតិទឹកធ្លាក់ថ្មក្រាលទឹកធ្លាក់ស្រែអំពិលនិងតំបន់ទេសចរជាច្រើនកន្លែងទៀតនៅក្នុងខេត្តកំពង់ឆ្នាំង។